អូនៅគេទៅមិនមានណាសរៀងដាក់អួយឲ្យលាបលេហោឲ្យហោតែសៃបងឥឡូវមានលាបណាបងសេសិអានសេសិអានសេអានចូលក្នុងមកអូនចេញខាវវិញវាភ្លឺណាខាវអត់ភ្លឺហងមកសាអាប់មែនតែផឹកច្រើនដល់នេះមិនមកផឹកហងជុំមិនមិនដឹងមកជុំមិនមកអុយចាក់តាក់ទីថោសីទៀតហងជិះមកពុកមកវិញនឹងនេះមកទីមកស្មងខ្លាំងមកញ៉ាំបងស្រីគាត់ហើយវិញហៅបងអាយដលហឺចាំបានស៊ីហៀងគេដល់ទៅប៉ិចប៉ិចអាម៉ៃមកនឹងគេយកថងគេជឿថងនេះមកដល់បាយជឿអីហៅហើយហ្នឹងហើយដល់ទិញហៅទិញកាបងលើកនិយាយហៅបងបងអូបងឯងបែរណឯងខលមកបងមែនហើយទូរស័ព្ទបងទៅគាត់លើកទៅនិយាយស្អាតណាស់អូនបងនិយាយដល់ជីវធម៌បងមកលេខ66អត់អូនអាយដលអូនឯងអ្នកគេបងស្អីធ្វើការនោះ66មកសាច់ទៅខ្ញុំដល់គុណកសាក្រក្រលែង66នោះពួកម៉ែបងអូខ្ញុំដែរឃើញអ្នកណាគេស្អាតដូចខ្ញុំទេលោកអើយក៏បងដែរគំរំមកក៏បានណែណែក៏មិនបាច់កាត់ក្លាក់ពីតងជំរំក៏មិនបាច់ធ្វើព្រោះបងអូស្អាតខ្លាំងណាស់ឥឡូវឡើងជិះលេងទេគន់ដៃទៅអស់គ្នាខ្ញុំផឹកនេះរហូតផឹកអីបើថ្ងៃនេះអត់មានគំរំទៅណាទេអូគាត់ក៏ហុកមួយលីត្រទៅខ្ញុំសិតដែរលេងបងអត់សុខហ្នឹងឯងមកមើលកូនអីអូនគាត់បានមនុស្សឲ្យគាត់មកប្រាប់ដែរអូចាអូចាំមានតែលេងឡើងគាត់ម្ដងមើលទៅណាបងឡើងវ៉ាន់ឡើង66ដេក្រេបើស្គាល់មកដែរស្គាល់ស្និតទៅអាពេលទៅនេះអីយកទៅជុំគ្នាអាពេលទៅប្រពន្ធទៅខារ៉ាលីអីអីហ៎ទៅជុំគ្នាអត់ទៅគេទៅយកគាត់ទៅអូរូរាយណាហាក់ថប់ខ្លាំងណាថប់ខ្លាំងគាត់ថប់ខ្លាំងខ្ញុំមកទៀតតែខ្ញុំយកជុំគ្នាទៅដល់ហើយមកឲ្យស្រួលអត់រកអត់រកបងអូនបងយកមកជុំគ្នាដល់ទៅជុំដែរចាគេសិតអូនតុងសាច់មានតែគេជុំមើលមែនចាគេជុំអត់មានហ៎អូយថតរបានណាចំស្រីស្អាតស្អាតខ្លាំងណាស់ចេញពីលើ11មកនេះជួយចាប់ឈរចាក់ចាក់រំលែកអូញោមមកចាក់អូអង្គាបងចង់ឡាយដែរឡាយណាថតរូបសិនចង់អែចាក់សិនណាចាក់សិនណាមកចាក់លើកលើកលើកទូរស័ព្ទលើកអីចឹងណាស៊ីស៊ីហេឡូដល់អស់គ្នាមកយល់ហើយបងឡាយបងយកទៅនោះអូចាំចាក់អីអានគេចាក់ញ៉ាំអញ្ចឹងចាក់ឆាក់ទេហ៎អូគេចាក់តាគេចាក់ញ៉ាំអញ្ចឹងតាណាញ៉ាំញ៉ាំមកដូចមកឆាក់អត់ទេគេញ៉ាំចាក់ញ៉ាំមិនគេឡើយឆ្លើយមកដែរច្រឡំតែមិនបានគេសំដៃហ៎មួយមកដូចអ
ីណាអត់ទេយើងញ៉ាំអញ្ចឹងឯងទៅនៅញ៉ាំអីណាណាអូននេះបងញ៉ាំអឺញ៉ាំចាក់ខុសមែនអត់ខុសទេគេចាក់តែចាក់យកឲ្យខូចចាក់ចាក់យើងឲ្យយើងញ៉ាំអត់ឯងក៏បានទៀតយកសងខាងមកសងខាងអាហ្នឹងគេហៅអីគេចាំថតយកថាមានចេញពេជ្រថតដល់ឡាប់ស្ទើរឡាប់ស្ទើរបេដល់ឡាប់ស្ទើរបេតាមកថតរូបបងជិះផាន TikTok ឲ្យស្អាតថតឲ្យឃើញស្វីឲ្យឃើញកុំឃើញអាំឃើញខ្ញុំអាំថតឲ្យឃើញផ្លយឃើញអត់ទេឃើញ Jenny នេះ Jenny អ่ะស្អាតមកមកស្អាតឲ្យអូមកដល់ឆងនេះបងស្រីធំអូបងស្រីធំអូតន់ថតផងដាក់ទៅសាច់ទៀតលោកនេះកាន់បកកាន់អីនេះអឺជូតណែញ៉ាំទៅឡោះហ៎ថតដល់ខ្លួនហើយឡើយហើយណាឆាឆាអូអត់ទាន់វិបីណងឯងមិនចាប់ទិសាប់ចេញទេកាប់ថតថតដល់ស្អាតអានេះថតស្អាតបាញ់អីស្អាតល្អមែនទឹកជឿនេះគេអត់ស្អាតអូហេមីកសាដល់ផ្នែកទៅអីអូហេថតដល់នេះនេះស្អាតហេឡូសួស្តីចាអូដឹកក្រញមកទីផៅអូតោះយកអូតែយកលេម្លាយលក់នេះស្អាតទេនេះសួរមកស្អីមកអត់ថោទេមិនក៏បានដែរខ្ញុំមកដល់ទេមើលចាំញ៉ាំខ្ញុំហ្នឹងមកសើនេះនេះអានេះបាត់ណាច់នេះអានេះញ៉ាំគេផងនេះផងដែរតែនេះបាននេះសែនអើទៅខ្ញុំទៅខោមិនខោអានេះញ៉ាំមិនអត់មានសាច់ហ្នឹងអូក្រាហ្វីហ្នឹងចឹងតើអូនតិចទេអូនអមរិតបានឆ្លងក្រាហ្វីធំធំជាងហ្នឹងនៅខ្ញុំឃើញញ៉ាំណាអូសែនអីសេសៃរបស់សែនញ៉ាំអូយចង់សក់ឡើងសិនហើយដូចចង់ហ្នឹងអូសាវាឡាយឡាយដែរបែរឡាយឯងទីឡាយទីអូយបែរឡាយទៀតហ្នឹងប្របាអត់តែញ៉ាំទៅវាអត់ស្មានតែតែមកយាហៀងផងខាងអីសំដីមួយទៀតណាពាក់តែមកយាហៀងវិញតែអមយាហៀងបានហើយពួកអីដែរមួយទៀតជួយប្រសាប់បងអូមកលើធំតាំងឡៃខ្លែងគេហ៎ check in ណា check in ណាគេអូផោហុកតាណៃបងផោណាគេផោសំដាតិចមកបងបងផោណាគេផោបងផោមែនបានផោខ្ញុំសែផោមួយណាស៊ីស៊ីមិនទៅណាក៏បានឥឡូវអូខ្ញុំអូនតា
ដៃសង្សារអូនអីគេសើចទៅដល់លើអ្នកបងចាប់បងអំតាណាទៅបងអំនៅវល់អឺប្តីក៏ឈឺដៃនេះប្តីឈឺនេះអីគេចង់ហ៎ចង់ញ៉ាំ lobster តែលេមែនគឺស្អីលត់ផេកស្អីហ្នឹងក៏មួយនេះឈប់ឲ្យមួយនេះទៅនេះក៏បានមកពីរនោះមួយនេះពួកនេះផលផលសុខទេផលណាផលមកញ៉ាំទេញ៉ាំទេអឺនេះក៏ស្លេញបងស្រីយើងបងញ៉ាំពេលចឹងអត់អីទេទៅពេលសម្បត្តិមកលោតមុខណាគេអត់មានមុខណាគេលេងលោតមកចែកកភូហ្មងតែមានគ្រូគាត់ហៅហៅយាត្រូវអីត្រូវខឹងឯងយាលេហៅហៅយាយគេថាប្តីឈឺនេះហើយឡើងប្តីចុះមកគេប្តីគួយអត់ចាញ់ដល់ទៅគេមួយញុំហ្នឹងឯង SUSA SUSAI អូនេះហើយគេមានបាត់ណាបងឥឡូវដើរលេងនៅកំប៉ុងនៅកំប៉ុងសំសបាយមួយហាន់នីអូមកហ៊ានឆាតហៅអូនបែរទីថែមកកន្លោដៃប្រឡាក់ដៃប្រឡាក់ទៅហើយទៅអូឆាញ់ណែអីនេះសុនសូនីសាអីនេះអេបដាក់ឈ្មោះថែមទៀតណែគេដល់ Please អានអាចដល់នេះនេះអាចទៅណែហើយញ៉ាំនឹងស្អាតទៀតអូស៊ីតអត់មានអីចាក់អានេះយ៉ាងនេះគេឲ្យឆោមិញអ្នកមួយនេះណែអូនមិនអានមកសອບណៃនឹងទេញ៉ាំញ៉ាំខ្ញុំតែតាមតែដឹងខ្លួនណាស់ខ្ញុំតែដឹងខ្លួនណាស់ហើយអានឹងក៏ដឹងខ្លួនដល់ចឹងបងដល់ទៅទីនេះអឺគេហៅបងទៅសៀមវិញមួយដែរតាតាមបទបទប្រាប់មិនអីសាអែមអូអាកូនអាម៉ៃប៉ានីបារីកូនប្រុសវាម៉ៃអេនជីឡូអាយដលអានក្នុងចិត្តអានបកស្អាត
ម៉ែយកបម៉ែយកម៉ែតើយតាអូយសិនញ៉ាំដល់ណាហើយលេងទូរស័ព្ទហ្នឹងហើយបងអត់ទេដល់ហូបអូនថាក្ដាមគេអត់ហែកឲ្យចាបងតាហែកបានចូលជាតិអូខេមកអូនអើយខ្ញុំធ្វើតិចមែនហើយកណ្ដាលមកដងទេហែកឲ្យបីដងមកហែកហ្នឹងយកបែងជួយយកទៅហែកហែកក្លុកអត់ថៃហ្នឹងម្ដងទៀតមកផ្លិចថតអាញញោមថតអឺហែកបាត់ហើយយកថតអូនតាមមួយដល់ថតឡូស៊ីអឺសុំចាប់ណាអ្នកម៉ៃអ្ហ៎តនអេតនអេតនម៉ៃនេះក៏ចែកដែរអូនបាក់ទេតនអេតនអេញោមតនអេមានតែគេលុកចាប់ទីកាន់ណាមកអូនបានទៅយកទៅយកទៅអូនសុំចាប់បានចា៎ហើយជួយហែកឯកក្លុកមិនឯងសិនឯងញ៉ាំសិនណាមីអត់សិនបាច់ខត់ញ៉ាំតែញ៉ាំតែមិនខត់មែនមិនស៊ីញ៉ាំអត់បាច់ខត់ទៀតទេហ៎បងអ่ะថាយ៉ាងណាចាំឲ្យពីរបស់ណាចៃអូយបងហេអត់ទៅសោះអើយឡើងថយតើសម័យអត់ទៅញ៉ាំឆោតអត់ទៅវាឡើងមកខោវាឡើងទៅឆោតតាហូតតែមួយទៅពេលស្គមស្គមទៅអត់ស្អាតទៅពេលថតថតពេលអត់ស្អាតឥឡូវចេះយកហាអំបលអីយ៉ាងដាក់អូនចា55ចោះអាហូអាហូក្នុងនោះ55មែន55នោះនឹងដូចការសុបាយចិត្តហ៎ទៅថៃហ៎ទៅពេលស្អាតអូនទៅថយទៅមកអូនអើហ៎កណ្ដងមកស្មែមកវាចាក់វីដល់វាស្គមកមកនិយាយទៅមកមកកូនថ្មីទៅស៊ីផ្កាដែរយូទៅមកគាត់មកមកស្ទាន់នេះជិះស្នាក់ដែរតាមមកហេនអូនយាយអីបាទបាក់ឡាយហើយបាក់ឡាយបាក់ឡាយអត់នាំអស់នេះកំឡាំងមយូរលំបាក់ភ័យកំឡាំង100បាត់ហើយងាយឡាយងាយហ្នឹងសាំងស៊ីលោកសូយងមីហ្នឹងឯងឆេងស្លប់ទៅបាញ់ពងទៅចូលបានហើយ
đâu mà anh ấy tự tự không có mong hỏi con bỏ con đó sáng sáng mình sẽ sáng sáng mong bật chân cam trang thao của bộ tôi đi ở em bơi lên tự vậy này tự tiền đi ở em đi ở em à sao đi ở em chị em hai giờ đã bằng đã bằng đan có số năm vậy ta bây giờ bằng thọt đa cái gì phải được lên ha nó nặng đi hồ nó nặng sao nó đi ông hả bóng mà này ông nó nặng tết tết chính tết chị tự do thằng tật kia có xua bóng nè hay mình tự nhắm cái này ion pi ở ion mười mấy người đang chuẩn đi thôi ôi nè mẹ ôi đè bóng cái này một bay cái này ăn cái gì เป็นพอสอนน้องขมน้องเกิดครับไม่ยังพาสอนน้องขมน้องไหนมันก็พอมีระบบแย่เฉยเลยไหนไม่ได้เป็นคือตาฉอดไปน้องอ้อรับไม่ตาฉอดบ้องบ้องชาวบ้องมีนี่นะบ้องมาเปลี่ยนอะไรไม่จับใบบานเตยเตยละหุ่นเตยไปอีออนสั่งรับดองพุทธิประสะอาดไอ้ประจอมแมนไปใส่อีออนฟีเลยแมนบีสมโตฮะปมยันจ้าบ้านเรียบร้อยเองแต่จะอันเป็นไรเองไปตั้งแต่เมื่อไหร่เนี่ยมันโซ่ไปโซ่เลยเหรอในชุด